ចិត្តអើយ ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហង្សមាសសូមចូលទៅកាន់ Channel YouTube រស្មីហង្សមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។